បាទនៅក្នុងពេលនោះនៅក្នុងតួអង្គមួយដែលទូរស័ព្ទគាត់ថាខ្ញុំគឺជាមនុស្សមួយដែលចង់ធ្វើអ្វីដែលថ្មីហើយប្លែកហើយជាពិសេសនោះគឺចង់បង្ហាញទៅដល់ទូរទស្សនវិទ្យុជនឲ្យបានដឹងថាអ្វីដែលខ្ញុំបង្ហាញនៅក្នុងសាច់រឿងប៉ូពីទៅហូលីវូដនេះបង្ហាញនៅឈុតឆាកអ្វីខ្លះដែលពាក់ព័ន្ធជាមួយនឹងតួអង្គខ្ញុំបាទហើយនៅក្នុងសាច់រឿងនេះផ្ទាល់គឺខ្ញុំមានឈ្មោះពីដំបូងជាមនុស្សប្រុសគឺឈ្មោះមន